នៅអ៊ីងហៃសេងទីឲ្យខ្ញុំធ្វើយ៉ាងណាហ៊ានដាក់ទោសលោកទៅហឹមឯងឯងពិតជាចោលមកសៀតមែនលោកគាត់ខ្ញុំការពិតទៅឯងដឹងថាឯងកំពុងធ្វើស្អីដែរទេលោកគាត់ខ្ញុំធ្វើតាមលោកតែប៉ុណ្ណោះមិននឹកស្មានថារឿងនេះប្រឯងកាត់ឡើងបែបនេះទេខ្ញុំបាទអើយពួកឯងមកទីនេះអូគេចេញពីទីនេះទៅបណ្ដេញចេញពីហាងសេងទីហើយប្រកាសនៅខេត្តហើយបុគ្គលិកនេះមិនត្រូវបានជួលទៀតទេដូច្នេះបណ្ដេញគេចេញភ្លាមទៅលោកគាត់មិនអាចធ្វើបែបនេះចំពោះខ្ញុំទេលោកគាត់ឈប់សិនទៅអីហើយសេងទីរបស់ខ្ញុំទទួលលោកមិនបានដិតដល់គាត់អ៊ីអានខ្ញុំមិនអាចគេចវេះមិនទទួលខុសត្រូវទេខ្ញុំសូមទោសលោកនេះជាការខ្មៅរបស់យើងសង្ឃឹមថាលោកទទួលយកចុះពីពេលនេះតទៅលោកជាភ្ញៀវកិត្តិយសដ៏ធំបំផុតរបស់អ៊ីងហៃសេងទីរបស់យើងហើយមើលទៅយប់នេះលោកមិនមានសមត្ថភាពយកជីវិតរបស់ខ្ញុំទេលោកថាម៉េចឯងចង់យកជីវិតរបស់លោកសិនហ៎ខ្ញុំធ្លាប់និយាយហើយគាត់មានលក្ខណៈសម្បត្តិគ្រប់គ្រាន់កុំបង្ខំឲ្យគេប្រគល់ប្រាក់វិញហើយឥឡូវនេះលោកឃើញហើយជូនយើងទៅលើភ្លាមទៅលោកសិនពួកគេទាំងពីរអ្នកនេះមិនស្គាល់ទេយល់ហើយគាត់នេះអានបោះសម្អាតមនុស្សមិនសំខាន់ទាំងអស់នេះចោលភ្លាមទៅណាឲ្យឆាប់ឡើងទៅបាទលោកសិនសូមជើងខិននេះពួកឯងមកនេះបានចឹងរំខានលោកទាំង4ហើយខ្ញុំត្រូវការនៅគម្ពីររបស់លោកប្រធានទាំង4សម្រាប់កិច្ចប្រជុំលើកនេះហេវាគ្មានអ្វីក្រៅពីការបង្ហាញពេញចិត្តចំពោះគ្រួសារលិចធ្លោមួយនៅស៊ូជើនោះទេណាយើងនឹងផ្ដល់មុខមាត់ឲ្យតាមពិតទៅភូមិគ្រឹះគ្រួសាររបស់លោកត្រូវបានជ្រើសរើសដោយគ្រួសារសិនដើម្បីរៀបចំពិធីជប់លៀងនៅស៊ីងសៀវនេះជាឱកាសដ៏កម្រសម្រាប់គ្រួសារស៊ីរបស់លោកបើលោកចាប់យកវាបាននោះប្រហែលជាដល់ឋានៈកំពូលនៅពេលតែមួយក៏ថាបានពិតមើលដល់លោកជាជាយានលោកក៏សាងអាជីវកម្មរបស់លោកយ៉ាងយកចិត្តទុកដាក់រយៈពេលច្រើនឆ្នាំបោនេះនេះគួរតែទទួលផលហើយបើគ្មានរឿងស្អីផ្សេងទៀតទេគឺឲ្យទៅវិញបានហើយបាទបាទអញ្ចឹងខ្ញុំសូមលាតមុនសិនហើយប្រកាសជាសភាពបរោះមកដល់ហើយតាមពិតមើលហើយនេះឈិញជឺបានផ្ញើសារមកប្រាប់គាត់ទទួលលោកដល់ថ្នាក់នេះគួរតែមកដល់ហើយបើអញ្ចឹងមិនក៏មិនឆាប់ទៅអញ្ជើញគាត់ចូលមកចូលមកគេនិយាយថាអិសរាជជនសំខាន់នៅយប់នេះនឹងត្រូវគោរពយ៉ាងខ្ពង់ខ្ពស់បំផុតសូម្បីបរិសុទ្ធចំណាស់ទាំង4រូបនេះក៏ដោយខ្ញុំពិតជាមានសំណាងណាស់ដែលមានឱកាសបានជួបគាត់ដូច្នេះខ្ញុំត្រូវតែរកឱកាសជួបឲ្យទាល់តែបានអ៊ីនជេឈិញជុននៅតែស្ថិតនៅក្នុងរាជធានីតើអ្នកណានៅក្នុងលោកនេះអាចទទួលបានការគោរពដ៏ខ្ពង់ខ្ពស់បែបនេះពួកឯងមកពួកលោកចង់ធ្វើស្អីឲ្យពួកគេប្រមាណអ្នកនេះចាក់ចេញពីទីនេះភ្លាមទៅចាំតិចលោកគ្រូពួកខ្ញុំជាភ្ញៀវរបស់អ្នកប្រុសស៊ីដែលគាត់បានអញ្ជើញមកលោកប្រកាសឲ្យត្រូវដេញពួកយើងចេញពីទីនេះនោះស៊ីអ៊ីងជឿបិទមែនហើយគាត់ជាអ្នកប្រធមនៅគ្រួសារស៊ីហើយលោកក៏ជាអនុប្រធានក្រុមហ៊ុនអ៊ីងយៀនៅស៊ូជើដែរទោះបីជាហាងស៊ីនទីកាន់តំណែងលេចធ្លោនៅស៊ូជើក៏ដោយត្រូវតែផ្ដល់មុខមាត់ឲ្យគាត់ខ្លះផងទៅអ្នកប្រធមគ្រួសារស៊ីអនុប្រធានអ៊ីងយៀនៅស៊ូជើបើប្រៀបធៀបជាមួយនឹងភ្ញៀវពិសេសរបស់យើងនៅអ៊ីងហៃស៊ីនទីនេះតើគឺជាស្អីទៅស័ក្តិសមដែរទេស័ក្តិសមនឹងកិត្តិយសនេះដែរទេតើលោកបានន័យថាម៉េចគ្មានន័យអីទាំងអស់ពួកឯងប្រមាណអ្នកចាក់ចេញឬក៏ត្រូវការឲ្យយើងចាប់ពួកឯងបញ្ជូនទៅវិញឆាប់និយាយភ្លាមទៅហ៎លោកម្យ៉ាងទៀតពួកលោកយ៉ាពីថ្ងៃនេះទៅអ៊ីងហៃសេនទីមិនស្វាគមន៍ពួកលោកទៀតទេដូច្នេះឈប់មកទៀតលោកគូលោកគិតឲ្យបានច្បាស់គ្រួសារសុខខ្ញុំមិនយប់ប្រមាណទេនឹងទទួលបានកិច្ចសហប្រតិបត្តិការជាមួយនឹងជាអន្តរជាតិនៅទទួលការគាំទ្រយ៉ាងច្រើនលោកពិតជាផ្ដាច់ទំនាក់ទំនងជាមួយនឹងគ្រួសារសុខរបស់ខ្ញុំដើម្បីក្មេងរពឹសនេះហ៎ទៅបណ្ដេញចេញអញ្ចឹងមិនក៏លោកហ៊ានធ្វើតាមសម្ដីរបស់គេបណ្ដេញពួកយើងអញ្ចឹងប្រយ័ត្នមករបស់លោកសុភាពបរោះនោះបានទទួលការគោរពពីអ្នកចាត់ការទូទៅឈិនគឺគាត់មានឋានៈខ្ពង់ខ្ពស់ល្អណាស់អ៊ីងហៃសេនទីធ្វើបានល្អខ្ញុំនឹងចងចាំអំណុលនៅយប់នេះជាមិនខានតោះពួកយើងតោះមកវ៉ាក់ភ្នែកចំពោះកាពិតប្រកាន់ខ្លួនឯងថាសុចរិតអីសូមអញ្ជើញសូមអញ្ជើញលោកសិនពួកយើងមកដល់ហើយនេះជាបន្ទប់ឯកជនដែលបានកក់ទុកសម្រាប់លោកនិងវិធានពាណិជ្ជកម្មទាំង4ល្អសូមអញ្ជើញចូលសួស្តីលោកនេះជាស្រាក្រហមដែលពួកលោកបានកក់ទុកជាមុនរៀបចំរួចហើយហឺពិតជាស្រាក្រហមមែនបាទខ្ញុំដាក់នៅទីនេះសិនហើយជូនពរអ្នកទាំងអស់គ្នាបានរីករាយចុះមើលទៅលើកនេះខ្ញុំមិនអាចជួបអិសរាជជននោះទេ ឃើញឯងមិនចង់ចាកចេញរឿងរងចាំលោកម្នាក់ដែលចិត្តមកដល់នោះតើមែនដែរទេបុគ្គលិកនោះទទួលការគោរពយ៉ាងខ្លាំងពីលោកប្រធានសមាគមជាច្រើនក្នុងនាមជាយុវជនចំនួនក្រោយមានអារម្មណ៍ថាចង់ដឹងចង់ឃើញតែឯងមិនមានលក្ខណៈគ្រប់គ្រាន់ដើម្បីប្រឈមមុខនឹងមនុស្សទាំងអស់នោះដោយផ្ទាល់ទេលោកប្រធាននិយាយត្រូវហើយប៉ុន្តែសន្និសីទជំរុញការវិនិយោគនៅថ្ងៃស្អែកបរិះនោះនឹងបង្ហាញមុខនៅពេលនោះដោយសារការគោរពចំពោះឪពុកម្ដាយយើងនឹងផ្ដល់ឱកាសឲ្យលោកណាឲ្យលោកបានជួបម្នាក់នោះទៅចុះណាយើងមិនប្រកាន់ទេបាទអញ្ចឹងសិទ្ធិជំរុញការវិនិយោគនៅថ្ងៃស្អែកខ្ញុំនឹងត្រូវរំខានលោកប្រធានទាំងអស់គ្នាហើយបាទហើយទៅវិញចុះបើសិនយើងអាចតាក់ទាញផលប្រយោជន៍ពីតំណែងតំណងបរិះទាំង4នាក់នេះនៅក្នុងសន្និសីទដេញថ្លៃដើម្បីទទួលផ្នែកល្អអិសរាជជនទាំងនោះគ្រួសារស៊ីខ្ញុំនឹងទទួលបានព័ត៌មាននៃឥទ្ធិពលមួយបើឪពុកខ្ញុំអាចតភ្ជាប់តំណែងតំណងគ្រួសារស៊ីនៅក្នុងរាជធានីនេះទៀតដូច្នេះផ្ដល់តំណែងសំខាន់សំខាន់ការរីកចម្រើនក៏ឆាប់រហ័សដែរហៅឡូអ្នកប្រស៊ីចេញមកហើយយើងទើបត្រូវបានមនុស្សមកពីស៊ីងហៃស៊ីងទីមិនដឹងចេញទេរឿងនេះមិនអាចទៅរួចទៅលោកសិនសូមអញ្ជើញសភាពាណិជ្ជកម្មធំធំនៅខេត្តទាំង4នៃហាណានសូមគោរពជញ្ជូនមិនចាំបាច់ផ្លូវការបែបនេះទេហៅខ្ញុំថាលោកសិនបានហើយនេះណែបើអញ្ចឹងសូមអញ្ជើញលោកសិនចូលកន្លែងសូមអញ្ជើញសូមអញ្ជើញអង្គុយចុះទៅលោកសិនណាជួបគ្នាលើកនេះសំខាន់គឺថាយើងចង់បញ្ចប់រឿងមួយចំនួនជាមួយនឹងលោកសម្រាប់សន្និសីទកសែតលើកកម្ពស់ការវិនិយោគលោកនិយាយមកចុះខ្ញុំឆ្ងល់តើលោកសិនថ្មីថ្មីនេះមានការពិចារណាលើដៃគូសក្តានុពលមួយណាដែរទេខ្ញុំគិតថាក្រុមហ៊ុនសុនជេងណែស៊ូជើនេះគឺទាំងអស់គ្នាគិតយ៉ាងម៉េចដែរជនសេងស៊ូជើហ៎ហឺនោះជាការពិតម្នាក់ដែលមកពីស៊ូជើអ្នកនាងប្រធានជាងពិតជាមានសមត្ថភាពណាស់ពិតបើហើយនាងនឹងវ័យក្មេងចាប់ដើមពីដំបូងគាត់សម្រេចចិត្តកម្រិតបែបនេះខ្ញុំប្រើរយៈពេល5ឆ្នាំតែប៉ុណ្ណោះពិតជាល្អខ្លាំងណាស់យើងតែងតាំងជនសេងជាដៃគូចម្បងរបស់យើងសម្រាប់កិច្ចប្រជុំលើកកម្ពស់ការវិនិយោគនៅថ្ងៃស្អែកចុះតើលោកក៏ជាណាចំពោះការទិញចំនួន2000លាននោះសូមយើងប្រគល់វាឲ្យទៅជនផ្សេងផងនោះគ្រួសារស៊ូនៅឯស៊ូជើនោះគ្រួសារស៊ូឯងមិនស័ក្តិសមទេយល់ហើយបើដូច្នេះវាដូចជាក្តីសង្ឃឹមរបស់គ្រួសារស៊ូចំនួនក្រោយដែលថាយើងនឹងថែរក្សាគ្រួសារស៊ូឲ្យបានល្អនឹងត្រូវរលាយហើយបើវាមិនដំណើរការក៏មិនដំណើរការទៅតើគ្រួសារស៊ីនឹងមានមុខមាត់បែបណាទៅគ្រួសារស៊ីលោកសិនប្រហែលជាលោកមានពាក្យបណ្ដឹងរឿងនេះហើយប៉ុន្តែមុនពេលដែលលោកមកដល់យុវជនកម្រិតពីក្រោយនៃគ្រួសារស៊ីមកស៊ូជើងមកជួបយើងនៅផ្ទាល់សូមឲ្យយើងយកចិត្តទុកដាក់ជាពិសេសចំពោះគ្រួសារស៊ូនៅក្នុងការវិនិយោគនៅថ្ងៃស្អែកនេះលោកសិននេះជាលិខិតអញ្ជើញចូលរួមសន្និសីទជំរុញការវិនិយោគនៅថ្ងៃស្អែកសូមអញ្ជើញលោកទទួលលិខិតអញ្ជើញប្រកាសណាស់នេះជាស្នាដៃអក្សរផ្ចង់នៃព្រះពន្លាភ្នំនូនិចដែលតំណាងឲ្យតំណែងដែលមិនអាចប្រៀបផ្ទឹមបាននៅក្នុងសន្និសីទលើកកម្ពស់ការវិនិយោគទាំងមូលកៅអីអ៊ូតុងក៏មានកិត្យានុភាពនៅក្នុងការជប់លៀងត្រូវបំរុងទុកសម្រាប់លោកដែរលោកនឹងទទួលបានការគោរពបានអញ្ចឹងខ្ញុំនឹងទទួលចុះតាមពិតនោះគឺជារបស់លោកហើយសន្និសីទក្រោយពេលបញ្ចប់ហើយអ្នកទាំង4មានកម្រងអ្វីដែរទេយើងនឹងខិតខំអស់ពីសមត្ថភាពដើម្បីដោះស្រាយទាំងអស់ដែលតាក់ទងនឹងវិធីជប់លៀងលោកស៊ឺដល់ពេលនោះគ្រួសារសំខាន់សំខាន់នៃរាជធានីនឹងដល់ស៊ូជើដែលធ្វើការរួមគ្នាដើម្បីព្រឹត្តិការណ៍ដ៏សំខាន់បែបនេះដែលពីមុនមិនធ្លាប់មានអាចបានប៉ុន្តែកុំព្យាយាមបង្ហាញទីតាំងរបស់ខ្ញុំនៅស៊ូជើដល់រាជធានីអីតើបានដែរទេយល់ហើយអញជឺលោកចេញមកហើយអ្នកមីងហេតុអីណាសុកសុងត្រូវគេដេញចេញមកក្រៅអញ្ចឹងគឺសិនឈឺសិនឈឺហ៎គាត់គឺជាភ្ញៀវកិត្តិយសដែលអញហៃសេងទិញមានបំណងចង់ទទួលដោយការគោរពអំផុនឈិញយានាងកំពុងលេងសើចជាមួយនឹងខ្ញុំហ៎គាត់មិនបានលេងសើចទេជនល្មើសដែលបណ្ដាលឲ្យយើងត្រូវបណ្ដេញចេញពីអ៊ីងហៃស៊ីនទីយប់នេះគឺឈិនឈឺអ្នកដែលបណ្ដេញពួកយើងចេញនៅយប់នេះគឺសិនឈឺនឹងហើយគេដាំដើមយកអំណោយរបស់គ្រួសារសិនហើយមិនរត់ទៅណាទៀតអីតើមិនដែរទេហ៎រត់ពេលនេះគេកំពុងតែក្អេងកាងមិនដឹងថាប្រាល្បិចស្អីទេឈិនជឿនអ្នកគ្រប់គ្នាបានប្រព្រឹត្តចំពោះគាត់ដោយគួរសមប៉ុន្តែយើងជាអ្នកដែលត្រូវអ៊ីងឲ្យបណ្ដេញចេញឈិនជឿជឿអ៊ីងជឿតើសិនឈឺអាចមានប្រវត្តិមិនធម្មតាខ្លះអ្នកមីងកុំគិតច្រើនពេកទោះបីលោកសិនជឿជឿជាអ្នកចំនួនលេខ1នៅក្នុងក្រុងស៊ូជើគឺមិនសង្ស័យទេគាត់មានតំណែងតំណងជាមួយនឹងវ៉ាន់នីងមកពីជនសេងឈិនជិនជឺមានសុជីវធម៌ចំពោះឈិនឈើដោយសារតែឈិនឈើកំពុងប្រើឥទ្ធិពលរបស់ជាងវ៉ាន់នីងបច្ចេកចោភ្នែកសមែនបងស្រីបានព្យាយាមការពារគាត់អស់រយៈពេលជាច្រើនឆ្នាំមកហើយខ្ញុំហ៊ានថាព្រោះតែគាត់ក្បត់បងជាមួយនឹងវ៉ាន់នីងអស់រយៈពេលជាយូរសិនឈឺដឹងជាងវ៉ាន់នីងពិតមែនហើយបើសិនជាគាត់មិនបាននៅជាមួយនឹងជាងវ៉ាន់នីងលេងសើចជាមួយគ្នាទេហេតុអីបានជាជាងវ៉ាន់នីងគេអនុញ្ញាតឲ្យគេប្រើប្រាស់ឥទ្ធិពលរបស់នាងត្រូវហើយជឿអ៊ីគេពិតជានិយាយត្រូវខ្លាំងណាស់ជាងយារងទប់5ឆ្នាំយប់នេះបានជួបអិសរាជជនខ្ញុំបានធ្វើជាម្ចាស់ផ្ទះរួចហើយអ្នក ប្រុសស៊ីបានជួបហើយ មែនហើយសន្និសិទជំរុញការវិនិយោគថ្ងៃស្អែកអិសរាជជននោះក៏ចូលរួមដែរខ្ញុំនិងប្រធានពាណិជ្ជកម្មធំៗទាំង4មានទំនាក់ទំនងល្អណាស់ហើយពាណិជ្ជកម្មនឹងបានថ្ងៃស្អែកគ្រួសារស៊ូនឹងទទួលបានការគ្រប់គ្រងពួកគាត់នឹងណែនាំយើងឲ្យស្គាល់អិសរាជជនសំខាន់ទាំងអស់នោះ ហើយចានោះនឹងជាបញ្ហាធំមួយសម្រាប់អ្នកប្រុសស៊ីហើយ អ្នកមីងជាអ្វីដែលខ្ញុំគួរធ្វើដែលចង់ជួយដល់ឈិញយៀកបន្ធូរភាពតានតឹងខ្លះយ៉ាងណាមិញត្រូវទទួលបន្ទុកពីការដែលស្និទ្ធស្នាលបំផុតក្នុងរយៈពេលជាច្រើនឆ្នាំមកនេះដើម្បីទទួលជោគជ័យនាងនៅហត់ពេកហើយណា អរគុណ ឈិញយៀកពួកយើងចាំបាច់នៅឆ្ងាយពីគ្នាខ្លាំងពេកធ្វើអីទៅ មានតែអេងជឺទេពិតជាយល់ពីឈិញជារបស់ជើងមិនដូចជាអាចចំសៀកគ្មានបេះដូងនោះទេជួយអីមិនកើតព្រមទាំងមិននិយាយអ្វីទាំងអស់ហើយបង្កបញ្ហាដល់យើងទាញយើងតម្លាក់ទៀតផងហើយចាបើសិនជាឈិញជារបស់យើងស្គាល់លោកមុនដឹកនាំគ្រួសារស៊ូរបស់យើងទៅកាន់ខ្ពស់ខ្ពស់ជាងនេះ ពេលនេះក៏មិនទាន់យឺតពេកដែរតាគឺនៅមានសង្ឃឹម សិនឈឺតាំងពីមុនមកខ្ញុំមិនអាចសុំឲ្យលោកជួយខ្ញុំតាមមធ្យោបាយណាមួយដូចអ៊ីងជឺនោះទេប៉ុន្តែលោកមិនអាចគ្រប់គ្រងមិនជ្រៀតជ្រែក